បាទសួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់ជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងខ្ញុំបាទ MengHean Technical ហើយនៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបនៃការរកផលដកនិងផលបូកនៃមួយចំនួនដោយប្រើប្រាស់រូបមន្ត SUMXMY2 បាទអញ្ចឹងពាក្យពេញរបស់រូបមន្ត SUMXMY2 នេះគឺ SUM(x-y) square ឬផលបូក x ដក y លើកជាការ៉េបាទអញ្ចឹងកន្លែងនេះអ្នកទាំងអស់គ្នាអាចឃើញពីរូបមន្តរបស់យើងដែលយើងនឹងធ្វើការបង្ហាញគឺនៅកន្លែងនេះអ្នកទាំងអស់គ្នាមានន័យថា x ដក y លើកជាការ៉េបាទអញ្ចឹងនេះគឺជាតារាងដែលយើងនឹងធ្វើការកណនាបាទអ្នកទាំងអស់គ្នាគឺជាតារាង x របស់យើងហើយនេះគឺជាតារាង y របស់យើងនឹងធ្វើការកណនាមានន័យថាយើងយកតារាង x ដកជាមួយនឹងតារាង y បាទឥឡូវនេះគឺជាតារាងគោលម្ដងរបស់យើងអ្នកទាំងអស់គ្នាបាទហើយនេះគឺជាតារាងរូបមន្តរបស់យើងនេះគឺជាតារាងដែលយើងនឹងធ្វើការកណនានៅកន្លែងនេះហើយនេះគឺជារូបមន្តរបស់យើងហើយខាងក្រោមនេះគឺជាប្រមាណវិធីដែលយើងនឹងធ្វើការផ្ទៀងផ្ទាត់ដើម្បីចង់ដឹងថាតើរូបមន្តដែលយើងនឹងធ្វើការកណនានេះតើត្រឹមត្រូវដែរឬទេឥឡូវដើម្បីកុំឲ្យខាតពេលយូរអ្នកទាំងអស់គ្នាកុំភ្លេចចុច Subscribe និង Like និង Share ឬក៏ដាក់សញ្ញាកណ្ដឹងឲ្យខ្ញុំផងដើម្បីទទួលបាននូវវីដេអូថ្មីៗជាច្រើនទៀតឥឡូវយើងចូលទៅដល់វីដេអូនៃការកណនារបស់យើងតែម្ដងឥឡូវខ្ញុំដាក់សញ្ញាស្មើខ្ញុំដាក់រូបមន្ត SUMXMY2 បាទអញ្ចឹងកន្លែងនេះក្នុងគោលបំណងរបស់យើងគឺរកផលដករវាង x និង y នៃចំនួន x ស្មើ10ដក y ស្មើ4ហើយលើកជាការ៉េបាទកន្លែងនេះណាអ្នកនរនេះបាទអញ្ចឹងរូបមន្តរបស់យើងដូចខ្ញុំបានបង្ហាញពីខាងលើមកអញ្ចឹងគឺរូបមន្តរបស់យើង x ដក y លើកជាការ៉េបាទឥឡូវយើងធ្វើការ select ទៅលើ x របស់យើងមានន័យថាលេខ10នេះអ្នកនរគ្នាបាទអញ្ចឹងយើងធ្វើការដាក់សញ្ញាក្បៀសមួយមកបន្តមកទៀតយើង select ទៅលើតារាង y របស់យើងបាទហើយយើងធ្វើការបិទរបងកញ្ចក់ហើយខ្ញុំធ្វើការ enter អញ្ចឹងកន្លែងនេះសូមបញ្ជាក់អ្នកនរគ្នាបាទរូបមន្តរបស់យើងគឺ x ដក y លើកជាការ៉េបាទមានន័យថាកន្លែងនេះគឺ x របស់យើងស្មើ10 y របស់យើងស្មើ4 10ដកនឹង4ហើយលើកជាការ៉េបាទអ្នកនរគ្នាអញ្ចឹងចម្លើយរបស់យើងគឺស្មើនឹង36ឥឡូវយើងចូលដល់គោលបំណងទី2របស់យើងខ្ញុំដាក់រូបមន្តរបស់យើងចូលមកស្មើ SUMXMY2 អញ្ចឹង array x របស់យើងគឺយើង select ទៅលើតារាង x របស់យើងគឺលេខ9ខ្ញុំធ្វើការដាក់សញ្ញាក្បៀសមួយគឺមានន័យថាយើង select ទៅលើ array y គឺកន្លែងលេខ2នេះមានន័យថាកន្លែងនេះគឺរកផលដករវាង x និង y នៃចំនួន x ស្មើ9ដក y ស្មើ2អញ្ចឹងហើយលើកជាការ៉េឥឡូវធ្វើការបិទរបងកញ្ចក់មកខ្ញុំធ្វើការ enter អញ្ចឹងចម្លើយរបស់យើងគឺស្មើទៅនឹង49បាទកន្លែងនេះឥឡូវចូលដល់គោលបំណងបន្ទាប់ទៀតអ្នកទាំងអស់គ្នាអញ្ចឹងក្នុងកន្លែងនេះគឺរកផលដករវាង x និង y នៃចំនួន x ស្មើ5ដកនឹង y ស្មើ1ហើយលើកជាការ៉េអញ្ចឹងឥឡូវធ្វើការដាក់រូបមន្តយើងចូលមកស្មើ SUMXMY2 បាទអញ្ចឹងខ្ញុំធ្វើការ select ទៅលើតារាង x របស់យើងគឺលេខ5ខ្ញុំដាក់សញ្ញាក្បៀសមួយទៀតខ្ញុំ select ទៅលើតារាង y របស់យើងគឺលេខ1ខ្ញុំធ្វើការបិទរបងកញ្ចក់ហើយខ្ញុំធ្វើការ enter អញ្ចឹងចម្លើយរបស់យើងនោះគឺស្មើទៅនឹង16បាទមានន័យថា5ដក1លើកជាការ៉េគឺស្មើទៅនឹង16កន្លែងហ្នឹងណាឥឡូវចូលមកចំណុចបន្តទៀតគឺរកផលដករវាង x និង y នៃចំនួន x ស្មើ6ដកនឹង y ស្មើ3ហើយលើកជាការ៉េឥឡូវធ្វើការកណនាតែម្ដងស្មើ SUMXMY2 បាទអញ្ចឹងខ្ញុំធ្វើការ select ទៅលើ x របស់យើងគឺស្មើ6ដាក់សញ្ញាក្បៀស y របស់យើងគឺស្មើ3អញ្ចឹងខ្ញុំធ្វើការបិទរបងកញ្ចក់ខ្ញុំធ្វើការ enter អញ្ចឹងចម្លើយរបស់យើងនឹងគឺស្មើនឹង9បាទអ្នកទាំងអស់គ្នាឥឡូវយើងចូលទៅដល់ចំណុចបន្តទៀតមានន័យថាកន្លែងនេះគឺយើងធ្វើការ select តារាង x របស់យើងទាំងអស់តែម្ដងនិងតារាង y របស់យើងទាំងអស់ដើម្បីធ្វើការដកបាទឥឡូវធ្វើការប្រើរូបមន្តរបស់យើងតែម្ដង SUMXMY2 យើងធ្វើការ select ទៅលើតារាង x របស់យើងមានយើង select rank របស់វាមកអញ្ចឹងមកខ្ញុំដាក់សញ្ញាក្បៀសមួយខ្ញុំ select ទៅលើតារាង y របស់យើងហើយខ្ញុំធ្វើការបិទរបងកញ្ចក់ខ្ញុំធ្វើការ enter អញ្ចឹងចម្លើយរបស់យើងនោះគឺស្មើទៅនឹង110អញ្ចឹងនេះគឺជាលទ្ធផលនៃការកណនារបស់យើងគឺប៉ុណ្ណឹងអ្នកនរគ្នានេះកន្លែងនេះឥឡូវយើងធ្វើប្រមាណវិធីដើម្បីធ្វើការផ្ទៀងផ្ទាត់ជាមួយនឹងចម្លើយរបស់យើងខាងលើមិញហ្នឹងអញ្ចឹងយើងដឹងរួចមកហើយថារូបមន្តរបស់យើងនេះគឺ x ដក y លើកជាការ៉េបាទអញ្ចឹងកន្លែងនេះយើងធ្វើការផ្ទៀងផ្ទាត់មកកន្លែង x របស់យើងនឹងគឺ10 y របស់យើងគឺ4អញ្ចឹងខ្ញុំធ្វើការចំនួននៅកន្លែងនេះមានន័យថា10ដក4ស្មើនឹង6លើកជាការ៉េគឺស្មើនឹង36អញ្ចឹងចម្លើយរបស់យើងកន្លែងនេះគឺត្រឹមត្រូវបាទកន្លែងនេះណាឥឡូវយើងចូលដល់ចំណុចទី2របស់យើងមានន័យថាកន្លែងនេះគឺ9 x របស់យើងស្មើ9និង y របស់យើងគឺស្មើ2អញ្ចឹង9ដក2ស្មើនឹង7លើកជាការ៉េគឺស្មើនឹង49អញ្ចឹងចម្លើយរបស់យើងគឺត្រឹមត្រូវបាទអ្នកទាំងអស់គ្នាឥឡូវចូលដល់ចំណុចបន្ទាប់ទៀតមានន័យថាកន្លែងនេះគឺ x ស្មើ5និង y របស់យើងគឺស្មើ1អញ្ចឹងយើងមើលកន្លែងផ្ទៀងផ្ទាត់របស់យើងគឺ5ដក1មានន័យថា x ដក y ណា5ដក1គឺស្មើ4លើកជាការ៉េគឺស្មើនឹង16អញ្ចឹងចម្លើយរបស់យើងគឺត្រឹមត្រូវបាទអ្នកទាំងអស់គ្នាអញ្ចឹងឥឡូវយើងមើលមកចំណុចមួយទៀតអញ្ចឹងកន្លែងនេះគឺ x របស់យើងគឺស្មើនឹង6រីឯ y របស់យើងគឺស្មើ3អញ្ចឹងយើងមើលការផ្ទៀងផ្ទាត់របស់យើង6ដក3គឺស្មើ3លើកជាការ
ការ៉េគឺស្មើនឹង9បាទអញ្ចឹងគឺចម្លើយរបស់យើងគឺត្រឹមត្រូវឥឡូវយើងមើលតារាងចុងក្រោយរបស់យើងមានន័យថាកន្លែងនេះគឺរកផលដករវាងតារាង x ដកទៅនឹងតារាង y ហើយលើកជាការ៉េអញ្ចឹងកន្លែងនេះគឺយើងយកតារាង x របស់យើងគឺទាំងអស់ដកជាមួយនឹងតារាង y ហើយលើកជាការ៉េមានន័យថាយើងធ្វើតាមដំណាក់កាលមួយមករហូតមានន័យថាកន្លែងនេះ10ដក2លើកជាការ៉េបូកជាមួយនឹង9ដក2លើកជាការ៉េបូកជាមួយនឹង5ដក1លើកជាការ៉េបូកជាមួយនឹង1ដក1លើកជាការ៉េបាទអញ្ចឹងកន្លែងនេះគឺយើងអាចឃើញបាទគឺ6ការ៉េបូកជាមួយនឹង7ការ៉េបូកជាមួយនឹង4ការ៉េបូកជាមួយនឹង3ការ៉េចម្លើយរបស់យើងគឺស្មើនឹង36 49បូកជាមួយនឹង16បូកនឹង9អញ្ចឹងចម្លើយរបស់យើងគឺស្មើនឹង110បាទអញ្ចឹងកន្លែងការកណនានិងការផ្ទៀងផ្ទាត់របស់យើងគឺពិតជាត្រឹមត្រូវអ្នកទាំងអស់គ្នាបាទអញ្ចឹងនៅក្នុងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អីអាចធ្វើការ comment សាកសួរនៅខាងក្រោមវីដេអូនេះបានអញ្ចឹងកុំភ្លេចចុច like និង subscribe នៅ channel YouTube របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននូវចំណេះដឹងថ្មីៗជាច្រើនទៀតជាចុងក្រោយខ្ញុំបានMengHean Technical ក៏សូមអរគុណសូមគោរពលាបាទជួបគ្នានៅវីដេអូក្រោយទៀត